ក៏អញ្ចឹងណាញោមអាត្មាដែលឲ្យលោកនឹងមកប្រជុំងាកមកខ្ញុំមកដោះស្រាយហ្នឹងព្រោះលោកចេះទៅបំផុសសុភមង្គលពេកបន្តិចធ្វើសន្និសិទ្ធកសែតបន្តិចហៅបញ្ជាពលរដ្ឋបាក់បោកក្នុងវត្តហើយនៅក្នុងរដូវបិណ្ឌប្រជុំអញ្ចឹងអាត្មាហ្នឹងមន្ត្រីសង្ឃវត្តនិងមេគាត់គ្រប់គាត់ទាំងអស់ហ្នឹងសម្ដែងការមិនសប្បាយចិត្តហើយក៏ហៅលោកហ្នឹងដើម្បីយកមកធ្វើការណែនាំនិងទប់ស្កាត់កុំឲ្យមានសកម្មភាពហ្នឹងតទៅទៀតឬព្រោះថានៅក្នុងរដូវបិណ្ឌប្រជុំការដែលលោកធ្វើអញ្ចឹងវាខុសប្របីនេះជាខុសប្របីនេះសាសនាឲ្យលោកពួតលោកខ្លាញ់ជាតិខ្លាញ់សាសនាឲ្យលោកមកកលុកវត្តកលុកសាសនារហូតអញ្ចឹងតើឲ្យជាបរិវត្តធ្វើបុណ្យមិនខ្មិចចឹងបានគេហៅលោកមកប្រជុំមកណែនាំឲ្យលោកនឹងជល់ឲ្យលោកនឹងស្គាល់ថានឹងហើយគឺជាប្របីនេះជាតិនឹងហើយជាកម្មវិធីបុណ្យជាតិអញ្ចឹងក៏តែបានជាលោកសង្ឃគ្រប់អង្គទាំងអស់នៅក្នុងវត្តហ្នឹងគេប្រមូលគ្នាមកដើម្បីឲ្យលោកនឹងមកណែនាំមកប្រាប់មកពន្យល់ឲ្យលោកនឹងស្គាល់ពីព្រោះថាលោកនឹងមើលទៅមិនមែនជាអ្នកស្នេហាជាតិពិតប្រាកដទេអានេះជាស្នេហាជាតិសាសនាតាំងខ្លួនឲ្យជាអ្នកស្នេហាជាតិសាសនាពិតប្រាកដនោះអត់ត្រឹមត្រូវទេចឹងអាត្មាសូមជម្រាបដល់ញោមញាតដែលនៅថ្នាក់លើដែរថាពីយុគមិញនេះអាត្មាបានរៀបផែនការដើម្បីនឹងហៅលោកដើម្បីអង្គហ្នឹងហៅលោកដើម្បីអង្គកម្មជាក្រោមហ្នឹងហៅមកដើម្បីដាក់សន្យាដាក់ខសន្យាទី1អាត្មាសំណុំព3ចំណុចចំណុចទី1កុំឲ្យយកបជារិះមកថែមទៀតណាទីចំណុចទី2កុំឲ្យមានសំដែងមតិសាធារណៈនៅក្នុងវត្តចង្ក្រានព្រំស្ទឹងមេជ័យនេះតទៅទៀតចំណុចទី3សូមឲ្យណែបជារិះបានធ្វើប៉ុននៅទីខេត្តជុំនេះឲ្យបានស្រួលបួលតែលោកមិនយល់ព្រមលោកអាមេមានអ្នកហើយលោកតមកមន្ត្រីសង្ឃយ៉ាងចាស់ដៃហើយឥឡូវនេះលោកបានបំពងសម្លេងនេះកាន់តែខ្លាំងហើយលោកមិនមែនតែប៉ុណ្្នឹងទៀតបាញ់ Facebook ឲ្យចោតអាត្មាទាំងអស់អស់ហ្នឹងថាជាមិនមែនចាក់អធិការគឺជាចាក់អធិករវិញមិនទេប្រាប់ថាលោកទាំងអស់ហ្នឹងនៅវត្តទាំងជ័យគឺជាចាក់អធិករមិនចាក់អធិការទេនេះប្រាប់ប្រជារាស្ត្រអញ្ចឹងអញ្ចឹងទេអាត្មាសូមឲ្យអញ្ញាធមដែនដីព្រមទាំងអស់លោកដែលលោកមានសមត្ថកិច្ចមួយចំនួនសូមលោកជួយតាមលទ្ធភាពមិនខ្វល់វត្តអាត្មានឹងបានស្ងប់ចិត្តស្ងប់អារម្មណ៍ទាំងមិនឲ្យវត្តអាត្មានឹងបានសុខស្រួលបួលនៅពេលរដូវបុណ្យជុំបណ្ឌិតកុំឲ្យមានការរកម្មរកុសឬមានអតិកអ្វីកើតឡើងបន្តតែសោះសូមសនុំពរតែប៉ុណ្្នឹងចុះគេបង្ហោះ Facebook យ៉ាងម៉េចយ៉ាងម៉េចបើគេបង្ហោះ Facebook ហ្នឹងគឺគេឌីលអាត្មានឹងច្រើនហើយគេឌីលមន្ត្រីសង្ឃ